បើសិនបើកូនលោកអ្នកក្តៅភ្លាមហើយពីមួយថ្ងៃនៅមួយបាត់បូករួមជាមួយនឹងរោគសញ្ញាដូចជាឈឺក្បាលខ្លាំងឈឺចុកក្រភ្នែកឈឺសាច់ដុំឈឺសន្លាក់មិនសូវលេងថយចំណង់អាហារជាពិសេសកុមារតូចថយការបើនេះអាចជាសញ្ញានៃជំងឺគ្រុនឈាមជំងឺគ្រុនឈាមគឺជាជំងឺវីរុសដែលបង្កឡើងដោយមូសខ្លាទោះបីជាប្រើថ្នាំបញ្ចុះកម្ដៅយ៉ាងណាក៏កម្ដៅនៅតែមិនថមថយហើយជំងឺគ្រុនឈាមអាចបង្កឲ្យមានគ្រោះថ្នាក់ដល់ជីវិតបានការធ្លាក់ចុះកម្ដៅភ្លាមមិនប្រកាសថាកុមារបានជាសះស្បើយអំពីជំងឺគ្រុនឈាមឡើយប្រសិនណាបើសញ្ញាផ្សេងទៀតមិនទាន់ត្រឡប់មកធម្មតាវិញករណីនេះទាមទារឲ្យនាំកុមារមកមន្ទីរពេទ្យដើម្បីធ្វើការពិនិត្យនិងព្យាបាលឲ្យបានត្រឹមត្រូវដើម្បីជៀសវាងនូវផលលំបាកធ្ងន់ធ្ងរណាមួយដែលអាចកើតមានឡើងមិនថាយប់ឬថ្ងៃផ្នែកជំងឺកុមារនៃមន្ទីរពេទ្យ In the Care រងចាំសង្គ្រោះកូនរបស់លោកអ្នក24ម៉ោងលើ24ម៉ោង